បាទសូមជម្រាបសួរបងប្អូននៅក្នុងវីដេអូនេះដែរខ្ញុំសូមលើកយកនៅការបង្ហាញពីការអាប់ឡូតរូបភាពឲ្យមានលក្ខណៈច្បាស់បាទល្អបាទដោយប្រើកម្មវិធី Focus Collab បាទអញ្ចឹងបងប្អូនដែលមានរូបអត់សូវច្បាស់មកណាកម្រិតរូបភាពអត់សូវច្បាស់យើងអាចកែរូបភាពនឹងពីអត់ច្បាស់មកច្បាស់បានហើយមុនបង្ហាញបងប្អូនដែលថ្មីគិតថាវីដេអូរបស់ខ្ញុំមានអត្ថប្រយោជន៍សូមបងប្អូនជួយ Subscribe និងបើកបណ្ដឹងផងដើម្បីលើកក្រោយទៀតបងប្អូនឃើញវីដេអូខ្ញុំផុសបន្តទៀតណាបាទអញ្ចឹងដើម្បីកុំឲ្យខាតពេលខ្ញុំសូមចូលទៅបើកកម្មវិធីតែម្ដងបាទហើយរបៀបដំឡើង Focus Collab របៀបប្រើប្រាស់កម្មវិធី Focus Collab ជាលក្ខណៈសង្ខេបដែលខ្ញុំបង្ហាញពីវីដេអូមុនហ្នឹងបងប្អូនអត់ទាន់ច្បាស់សូមទៅមើលម្ដងទៀតទៅហើយមានចម្ងល់អាចខមមិននៅខាងក្រោមវីដេអូហ្នឹងបាទបាទខ្ញុំសូមបើកជាថ្មីបាទនេះបើក file ហ្នឹងបាទអញ្ចឹងពេលយើង download ហើយរួចរាល់ហើយយើងបើកមកហើយនេះឯកសារតកតងនឹងនៅក្នុងការប្រើប្រាស់generate រូបភាព AI ហ្នឹងណានៅក្នុងFocus Collab នឹងបងប្អូនត្រូវការខ្ញុំដាក់ក្នុងក្រុម Telegram បាទជាលក្ខណៈសាធារណៈបាទ KSL Technology នឹងបងប្អូនចូលទៅទៅបាទបាទអញ្ចឹងហ្នឹងចូលកម្មវិធី Focus Collab ហ្នឹងបងប្អូនឃើញហើយបាទអញ្ចឹងវាមានកន្លែង upscale and variation ហ្នឹងគឺការ upload រូបភាពឲ្យច្បាស់ណាបាទកម្រិតច្បាស់ហើយនៅខាងស្ដាំដៃនេះគឺមានមុខងារគឺ disable បាទយើងបិទកុំឲ្យ color ដិតខ្លាំងបាទ vary ហ្នឹងឲ្យមាន color ដិតបាទ vary strong ហ្នឹង color ដិតកាន់តែខ្លាំងបាទហើយ upscale 1.5 upscale 2. upscale ហ្វាស់ពីរគូនហ្នឹងគឺដើម្បីឲ្យកាន់តែរូបកាន់តែច្បាស់ទៅគឺ upscale ហ្វាស់ពីគូនហ្នឹងបាទអញ្ចឹងខ្ញុំសូមបង្ហាញខ្ញុំយករូបភាពខ្ញុំក្នុងកុំព្យូទ័រផ្សេងយកមក app scale ឲ្យបងប្អូនមើលបាទបាទអញ្ចឹងនេះនេះខ្ញុំយក app scale បងប្អូនណាបាទហើយយើងជ្រើសរើសបាទយកនេះមកបាទយករូបភាពដាក់ចូលឡើងហ្នឹងមកបាទអញ្ចឹងខ្ញុំទាញរូបភាពដាក់បាទរូបភាពណាមួយបាទអញ្ចឹងយើង up scale គឺរូបភាពធម្មតាវាតូចទេយើង up scale ទៅវាអាចគុណនឹង5អីអញ្ចឹងណាបាទអញ្ចឹងនេះយករូបនេះគឺទំហំតែ1មេឯងបាទរូបហ្នឹងរូប original មកបាទអញ្ចឹងខ្ញុំចាប់ទាញយកទៅដាក់នៅក្នុងកម្មវិធី Focus Collab ហ្នឹងបាទនេះចាប់ទាញដាក់ចូលកន្លែងហ្នឹងមកបាទ up scale ហ្នឹងបាទរួចហើយយកគុណ2មកណាបាទ fast tool នឹងបាទចុចឡើងហ្នឹងកាន់ឲ្យកាន់តែច្បាស់តែម្ដងណាបាទហើយយើងចុច generate តែម្ដងទៅបាទបាទអញ្ចឹងវាកំពុងដំណើរការហើយយើងរង់ចាំបាទបាទអញ្ចឹងនេះបានរូបភាពមួយនេះបងប្អូនណារូបភាពហ្នឹងគឺច្បាស់តែម្ដងម៉ត់បងឥឡូវប្រៀបធៀបបាទនេះរូបភាពដើមបាទរូបភាពដើមណាបាទអញ្ចឹងរូបភាពនេះរូបភាព up scale ហើយនេះឃើញម៉ត់តែម្ដងបងប្អូនណាវាសាច់មុខណេកម៉ត់អីឃើញណាបាទគឺម៉ត់តែម្ដងស្អាតបាទអញ្ចឹងការកែរូបភាពពីមិនច្បាស់មកច្បាស់គឺគេធ្វើតាមគាត់ color collapse ហ្នឹងគឺក៏ website ផ្សេងផ្សេងទៀតក៏មានដែរគឺ up scale ហ្នឹងបាទខ្ញុំនៅបង្ហាញលើក្រោយពីការ up scale តាមរយៈ website បាទឥឡូវមើលទំហំបាទទំហំរូបភាពដើមមួយមេទេណាហើយទំហំរូបភាពតែបាន up scale ហើយគឺមានទំហំ5មេបាទបាទអញ្ចឹងបងប្អូនបាទហើយយើងចង់ដាក់ពណ៌ឲ្យដិតខ្លាំងនៅលើរូបភាពហ្នឹងយើងប្រើ vary ហ្នឹងបាទយើងយក vary បាទបាទអញ្ចឹងខ្ញុំតែឲ្យបងប្អូនមើលទៀតបាទ vary នេះបាទបងប្អូន select មើលនៅតាមហ្នឹងទៅ vary vary strong អញ្ចឹងទៅបាទអញ្ចឹងឲ្យ select មក generate មកអញ្ចឹងវាអានេះតែមើលទៅណាបងប្អូនមើលថាយើងអាចដូរពណ៌ background ហ្នឹងដាក់ពណ៌អីឲ្យដុតឲ្យថាមានលក្ខណៈដុតចេញពណ៌ផ្សេងផ្សេងនៃ background ហ្នឹងបាននៅក្នុងកម្មវិធី Focus Collab ហ្នឹងបាទបាទអញ្ចឹងវីដេអូខ្ញុំមានតែប៉ុណ្្នឹងបាទហើយ
សូមបញ្ជាក់បន្តិចបងប្អូនត្រូវការកម្មវិធី software មានឡាយសិនអីអាចតតងខ្ញុំមកកម្មវិធីកុំព្យូទ័រល្អល្អបាទលោកជូនក្នុងតម្លៃទូថ្លៃទេបាទមានគ្រប់សឹងគ្រប់កម្មវិធីបងប្អូនត្រូវការបាទជៀសវាងបងប្អូនប្រើក្រិចនាំឲ្យខូចគ្រឿងកុំព្យូទ័ររបស់បងប្អូនអាចជួបតែគេហិចកុំព្យូទ័របងប្អូននិងបាទមានហានិភ័យច្រើនការប្រើក្រិចហ្នឹងណាបាទហើយខ្ញុំក៏មានលក់គូកាត់វីដេអូ convert វីដេអូបាទ script code ណាបាទកែវីដេអូបាទដោយប្រើ script code បងប្អូនចុច run script code ហ្នឹងហើយបងប្អូនទុកពេលធ្វើការងារផ្សេងទៀតទៅបងប្អូននឹងទទួលបានវីដេអូ short វីដេអូវែងអី copy ទម្រង់ដើមបាទកាត់អាចកាត់ដាច់ copy right ដោយមិនបាច់ប្រើកម្មវិធីកាត់តរូបភាពទេប្រើ script code ហ្នឹងតែម្ដងទៅបាទប្រើបានរហូតបងប្អូនគ្រាន់តែ support ខាង admin តែ10ដុល្លារទេខ្ញុំ approve ចូលក្នុងក្រុមបាទហើយនឹងមានវគ្គក្រុម Telegram ពិសេសគឺបង្រៀនពីការ save វីដេអូនៅក្នុងក្រុម Telegram ណាដែលគេបិទឲ្យ save កើតឬក៏ forward ពី Telegram វីដេអូឬក៏ software ផ្សេងផ្សេងពី Telegram ហ្នឹងទៅទុកក្នុងកុំព្យូទ័រយើងណាយើង save វត្តកើតទេបងប្អូនឆ្ងល់ទេក្នុងក្រុម Telegram ខ្លះយើង save វីដេអូ save រូបភាពឬក៏ copy comment អីគឺអត់បានទេពីបិទចឹងរបៀបដោះស្រាយខ្ញុំមាននៅក្នុងវគ្គ Telegram ធីបហ្នឹងបងប្អូនចង់រៀនតាក់ទងមក admin នៅខាងក្រោមហ្នឹងបាទតម្លៃតែ10ដុល្លារទេបាទចឹងអរគុណហើយសូមជម្រាបលាហើយជួបគ្នានៅវីដេអូក្រោយទៀតបាទសូមអរគុណ Ah, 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 ah